ស្ដីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីហើយថ្ងៃនេះដែរគឺខ្ញុំមានប្រធានបទថ្មីមួយទៀតដែលគ្នាយើងបានឆាតចូលមកកាន់ផេកខ្ញុំមកខ្ញុំនិយាយដែលបញ្ហានេះដែរប្រធានបទមួយនេះដែរគឺបានពីបងសៃគុនធាដែលគាត់និយាយមកកាន់ខ្ញុំថាបងតើគួរមានស្នេហាក្នុងពេលសិក្សាអត់សំណួរមួយនេះគឺពិបាកឆ្លើយតិចដែរដោយសារអីអាស្រ័យលើខ្លួនយើងទេខ្ញុំនិយាយត្រង់ទៅចឹងណាខ្ញុំនិយាយពីខ្លួនខ្ញុំមុនខ្លួនខ្ញុំផ្ទាល់គឺអត់ចង់មានអាក្នុងពេលសិក្សាទេនិយាយត្រង់ចឹងណាតាំងពីក្មេងមកដល់ឥឡូវគាត់ថាអត់ចង់មានទេប៉ុន្តែគេអត់បានធ្វើម៉េចមកពីការវិវត្តរបស់យើងវាលឿនមើលអសក់ខ្ញុំដឹងហើយមើលមុខខ្ញុំដឹងខ្ញុំអាយុតិចទេតែខ្ញុំឆាប់ចាស់អញ្ចឹងការវិវត្តខ្ញុំវាលឿនដែរអញ្ចឹងវាហាមឃាត់បានដែរជាងហាមឃាត់វាបានលុះតាំងតែយើងអត់វិវត្តទៅមុខតែបើយើងវិវត្តទៅមុខពីមួយថ្ងៃទៅមួយថ្ងៃហើយពីមជ្ឈដ្ឋានជុំវិញខ្លួនយើងឃើញរហូតអញ្ចឹងយើងហាមឃាត់បានដែរខ្ញុំផ្ទាល់គឺខ្ញុំអត់ចង់មានទេដោយសារឯងវាអាចនឹងជាអត្តពលច្រើនលើការសិក្សារបស់យើងគឺផលប៉ះពាល់ច្រើនដែរបើសិនយើងមានបញ្ហាប៉ុន្តែបើយើងចេះប្រើវាត្រឹមទៅអូខេអត់អីអញ្ចឹងដូចខ្ញុំថាអញ្ចឹងចម្លើយគឺមាន2ទី1គួរទី2មិនគួរគួរមិនយើងអាចជួនកាលយើងហាមចិត្តយើងអត់បានទេយើងអត់ចង់ទេប៉ុន្តែយើងវាជួបវាចឹងអញ្ចឹងយើងអាចក្បត់បេះដូងយើងបានទេអាចសម្របតាមទៅគួរបានក្បត់បេះដូងបានអញ្ចឹងយើងអត់ចង់យើងនៅគិតទៅរឿងរៀនប៉ុន្តែអាមួយនេះវានៅត្រូវការដែរអញ្ចឹងវាបតិកលាគ្នាវាញ៉ៃញ៉ៃវាវល់ហើយយើងឲ្យឡាយតែគិតរកវិធីដើម្បីតាក់ទងម្នាក់ទៀតថាចាំពេលសិក្សាផងអញ្ចឹងវាវល់តិចដែរតែបើយើងទៀតថាអាត្រូវចិត្តអញ្ចឹងហើយសារភាពប្រាប់តង់ទៅអញ្ចឹងគេអូខេដែរអូហ្នឹងអូខេវិញកុំឲ្យនៅចាំធ្វើកង់សកូចាំមើលគេអាហ្នឹងក៏វាមិនកើតដែរអាហ្នឹងខ្ញុំនិយាយតាមការមើលឃើញណាអាហ្នឹងយើងនិយាយគួរមួយទៀតមិនគួរមិនគួរមិនវាជាអតិពលពិបាកច្រើនណានិយាយត្រង់ទៅចាស់ពិបាកច្រើនតែខ្ញុំសុំនិយាយត្រង់វាពិបាកហើយក៏វាមានផលវិជ្ជមានវិញដែរតែពិបាកហ្នឹងមិនគឺពេលមានបញ្ហាអញ្ចឹងចេះប្រច័ណ្ឌចេះឆ្លោះចេះប្រកែកអញ្ចឹងទៅវាធ្វើឲ្យចិត្តយើងមិននឹងណោអញ្ចឹងដែលសំណួរក៏សួរថាគួរមានមានខ្ញុំអត់ដឹងឆ្លើយមិនទេសំខាន់លើខ្លួនយើងបើយើងអាចទ្រាំបានអូខេល្អបើអត់ល្អជាងយើងនៅជាតំណែងមិត្តភក្តិធម្មតាគ្នាតែយើងចិត្តស្និទ្ធបានប៉ុន្តែបើធ្វើអត់បានទេតាមនឹងទេដោយសារអីយើងហាមយើងអត់ខុសទេអានឹងយើងអត់ខុសខ្ញុំនិយាយត្រង់អត់មានណាហ៊ានចោតប្រកាន់យើងដោយសារអីយើងវិវត្តទៅមុខរហូតអញ្ចឹងយើងក៏ចាស់ចិត្តពីមួយថ្ងៃទៅមួយថ្ងៃអញ្ចឹងយើងត្រូវជួបប្រទះរឿងអស់នឹងអត់នឹងកើតទេហើយមជ្ឈដ្ឋានជុំវិញខ្លួនជាអ្នកផ្ដោតទៅយើងចេះដឹងរឿងដែរដោយសារតកងបាត់ចម្រៀងរឿងអីស្រាប់ដល់ទៅអានឹងទាំងអស់នឹងអញ្ចឹងយើងថតដឹងថតលឺអត់អាចហាមឃាត់បានទេបើយើងមិនដឹងមិនលឺមានចម្លែកបាត់ចម្រៀងរឿងអាសភៅរឿងអីសើរឿងអានឹងទាំងអស់អញ្ចឹងមិនឲ្យគាត់ដឹងមិនឲ្យគាត់ឮអញ្ចឹងកុំទៅគាត់អីខ្លួនខ្ញុំតមិនមែនថានិយាយកាន់ជើងខ្លួនឯងខ្ញុំជាអ្នកទាំងទី7និយាយស្មោះត្រង់ចាចាំបំណងដឹងមិនបត់ចម្រៀងរឿងសភៅរឿងកំណាបសុទ្ធតែអញ្ចឹងអញ្ចឹងហើយមែនខ្ញុំចង់មើលយ៉ាងណាបើទូទាស់មើលសុទ្ធតែអាហ្នឹងបត់ចម្រៀងសុទ្ធតែអាហ្នឹងអូខេអញ្ចឹងឲ្យយើងដឹងហាមគាត់មិនបានអូខេអញ្ចឹងសម្រាប់ប្រធានបត់មិនខ្ញុំនិយាយតែប៉ុណ្្នេះខ្ញុំអត់និយាយច្រើនអូខេអញ្ចឹងអរគុណសម្រាប់ការតាមដានទស្សនា